សំណួរសួរថាបើសិនជាយើងផុសរូបភាពឬក៏វីដេអូរាប់ខែរាប់ឆ្នាំមកហើយនៅលើរូបភាពឬក៏វីដេអូមួយនោះយើងក៏បានសរសេរភ្ជាប់ជាមួយនឹង caption ផ្សេងៗដែលយើងបានដាក់ពីមុនរាប់ខែរាប់ឆ្នាំមកហើយអញ្ចឹងសួរថាតើយើងអាចកែ caption ពាក្យពេចន៍ដែលយើងសរសេរនឹងបានឬក៏អត់ចម្លើយយ៉ាងខ្លីគឺបានជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ channel កណ្ដាល Android បាទសម្រាប់បងប្អូនយើងដែលថ្មីៗសូមកុំភ្លេចជួយចុចពាក្យជាវឬក៏ Subscribe channel របស់ខ្ញុំម្នាក់មួយផងបើសិនជាគិតថាវីដេអូរបស់ខ្ញុំមានប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងសម្រាប់ប្រធានបទរបស់យើងថ្ងៃនេះគឺនិយាយអំពីរបៀបក្នុងការកែ caption ដែលយើងបានសរសេរភ្ជាប់ជាមួយនឹងរូបភាពឬក៏វីដេអូដែលយើងបានផុសពីមុនឧទាហរណ៍ថារាប់ខែរាប់ឆ្នាំមកហើយអញ្ចឹងណាបាទព្រោះពេលខ្លះcaption ដែលយើងសរសេរភ្ជាប់ជាមួយនឹងរូបភាពឬក៏វីដេអូដែលយើងបានផុសប្រហែលខែមុនឬក៏ប្រហែលឆ្នាំមុនហ្នឹងវាមើលនៅពេលបច្ចុប្បន្នហ្នឹងទៅវាឆ្កងវាទៅមើលទៅវាអត់សមអញ្ចឹងណាអញ្ចឹងបើសិនជាយើងចង់កែគឺអាចកែបានអូខេអញ្ចឹងតោះយើងទៅដឹងពីរបៀបក្នុងការកែផុសឬក៏កែ caption ទាំងអស់គ្នាអូខេជំរាបដំបូងបងប្អូនបើកចូល Facebook មកបាទបន្តមកបងប្អូនអោសមករកផុសណាមួយដែលបងប្អូនចង់កែណាបាទឥឡូវខ្ញុំសូមអោសមករកខាងក្រោមសិនអូខេអញ្ចឹងខ្ញុំរកឃើញហើយផុសដែលខ្ញុំចង់កែនេះគឺរូបភាពមួយនេះបាទដោយសារតែមើលទៅ caption ដែលយើងសរសេរកាលពីមុនហ្នឹងវាទៅមើលទៅឆ្កងអញ្ចឹងណាបាទអញ្ចឹងខ្ញុំធ្វើការកែ caption នឹងចេញហើយឥឡូវនេះបាទអញ្ចឹងដើម្បីអាចកែ caption ដែលយើងសរសេរខុសឬក៏ឆ្កងនឹងបានបងប្អូនគ្រាន់តែចុចសញ្ញាចុច3នេះបាទសញ្ញាចុច3បន្តមកទៀតបងប្អូនចុចទៅលើសញ្ញាខ្មៅដៃគេដាក់ថា edit ផុសបាទអូខេបន្តមកទៀតយើងធ្វើការលុបមកលុបពាក្យដែលយើងសរសេរពីមុនមកបាទយើងលុបមកយើងចង់សរសេរអីទៀតក៏បានដែរអូខេអញ្ចឹងខ្ញុំធ្វើការសរសេរពាក្យថ្មីហើយពាក្យថ្មីនេះខ្ញុំមកដាក់វើឯទៅខ្ញុំក៏សរសេរ hello ទៅបាទគ្រាន់តែជាឧទាហរណ៍សម្រាប់បងប្អូនទៅគឺរួចឯងប៉ុណ្ណឹងបាទអញ្ចឹងខ្ញុំសរសេរតែ hello តែប៉ុណ្ណឹងទេហើយបន្តមកទៀតខ្ញុំចុច save បាទបងប្អូនចុច save មកបន្តពីសរសេរ caption ថ្មីហើយបងប្អូនចុច save នៅខាងលើគៀនខាងស្ដាំនេះបាទអូខេបាទអញ្ចឹងបើសិនជា reload ថយក្រោយខ្លួនឯងអញ្ចឹងបងប្អូនចុចថយសិនមកហើយចូល profile របស់យើងម្ដងទៀតតទៅមកអោសទៅរកផុសដែលយើងកែ caption មិញបាទអូខេនេះគឺជារូបភាពដែលខ្ញុំបានធ្វើការកែ caption ដែលខ្ញុំសរសេរពីមុនមកណាបាទអញ្ចឹងបងប្អូនឃើញនេះបាទខ្ញុំការដាក់តែ hello មួយម៉ាត់ទេគឺវាជាប់ hello តែម្ដងអញ្ចឹងមកន័យថាការកែរបស់ខ្ញុំគឺរួចរាល់ហើយបាទបន្ទាប់ពីយើងចុច save មកគឺcaption ចាស់ពីមុនហ្នឹងគឺវាត្រូវបានលុបចេញជំនួសដោយ caption ថ្មីដែលយើងទៅសរសេរដាក់ហ្នឹងណាបាទអូខេអញ្ចឹងចំពោះវីដេអូមួយនេះគឺមានតែប៉ុណ្ណឹងទេហើយបើសិនជាបងប្អូនមានជាចម្ងល់អត់យល់តាមអត្រង់ត្រង់ចំណុចណាមួយបងប្អូនអាច comment សួរនៅខាងក្រោមវីដេអូបានយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀត